ចប់ហើយពេលនេះអាកាសធាតុក្តៅខ្លាំងពេកធ្វើឲ្យទិន្នផលទុរេនធ្លាក់ថ្លៃចុះជាង 50% ប៉ុន្តែត្រូវប៉ាន់អ្នកទិញញ៉ាំទៅវិញកសិករដាំទុរេននៅខេត្តចំនួន2កំពុងរងផលប៉ះពាល់ដោយសារតែការកាត់ឡើងនៃកម្ដៅធ្វើឲ្យទិន្នផលទុរេនធ្លាក់ចុះហើយតាមមន្ត្រីជំនាញទិន្នផលទុរេននៅខេត្តបាត់ដំបងនិងខេត្តកំពតឆ្នាំនេះនឹងថយចុះប្រហែលជា 50% ទៅ 60% ខណៈតម្លៃមិនសូវល្អដោយសារតែគុណភាពនិងរសជាតិទុរេនមិនសូវល្អដូចឆ្នាំមុនចាប់ពីខែឧសភាគឺជាពេលវេលាដែលតាមបណ្ដាខេត្តនីមួយៗដូចជាខេត្តកំពតខេត្តបាត់ដំបងចាប់ផ្ដើមប្រមូលផលទុរេនសម្រាប់គ្រប់គងទីផ្សារក្នុងស្រុកលោកឈឹមវិជ្ជរាប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងបានប្រាប់បណ្ដាព័ត៌មានថាទិន្នន័យទុរេនឆ្នាំនេះមានការធ្លាក់ចុះច្រើនបើធៀបនឹងការឆ្នាំមុនបច្ចុប្បន្ននេះកសិករដាំដំណាំទុរេននៅខេត្តបាត់ដំបងបាននឹងកំពុងរងផលប៉ះពាល់ដោយសារតែអាកាសធាតុក្តៅខ្លាំងដែលបណ្ដាឲ្យផ្លែទុរេនមានប្រេះបែកលើដើមខ្លះមានដាច់តង់បាក់បែកព្រោះតែត្រពាំងអូស្ទឹងអណ្ដូងបានរីស្ងួតជាច្រើនបណ្ដាឲ្យខ្វះទឹកស្រោចស្រពប្រធានមន្ទីរកសិកម្មរូបនេះបានព្យាករថាទិន្នផលទុរេននៅខេត្តបាត់ដំបងបានថយចុះប្រហែលជាង 50% ទៅ 60% លោកថាសម្រាប់នៅខេត្តបាត់ដំបងជាទូទៅទុរេនអាចប្រមូលផលក្នុងសប្ដាហ៍ទី3ក្នុងខែឧសភាទៅដល់សប្ដាហ៍ទី2ក្នុងខែសីហាចំពោះតម្លៃទីផ្សារឆ្នាំនេះលោកមិនទាន់អាចបានប្រមាណបាននៅឡើយទេខណៈការពីឆ្នាំមុនមានតម្លៃចន្លោះពី 14,000 រៀលទៅ 18,000 រៀលក្នុង1គីឡូក្រាមលោកតេនវ៉ាន់ធឿនអនុប្រធានការិយាល័យនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពតបានប្រាប់បណ្ដាញសារព័ត៌មានថានៅថ្ងៃទី8ខែឧសភាឆ្នាំ2024នេះថាដំណាំទុរេនគឺជាដំណាំដែលត្រូវការទឹកស្រោចស្រពគ្រប់គ្រាន់និងស្រោចជាប់ជាប្រចាំនោះទើបមានការនឹងផ្លែល្អប៉ុន្តែឆ្នាំនេះអាកាសធាតុក្តៅខ្លាំងធ្វើឲ្យប៉ះពាល់ដល់ការចេញផ្កានិងផ្លែហេតុនេះហើយបានធ្វើឲ្យទិន្នផលធ្លាក់ចុះគួរឲ្យកត់សម្គាល់បើតាមលោកវ៉ាន់ធឿនកាលពីឆ្នាំមុនផលទុរេននៅខេត្តកំពតទទួលបានប្រមាណ15តោនក្នុង1ហិកតាលោកអួនឈៀងម៉េងប្រធានសហគមន៍ទុរេនទឹកឈូខេត្តកំពតបានឲ្យដឹងថាកសិករដាំទុរេននៅខេត្តកំពតក្រៅពីរងផលប៉ះពាល់ដោយសារអាកាសធាតុក្តៅហើយថែមទាំងរងផលប៉ះពាល់ដោយសារភ្លើងឆេះព្រៃផងដែរដែលធ្វើឲ្យទុរេនត្រូវងាប់អស់ជាងច្រើនហិកតាខណៈលោកបានប្រមាណថាទុរេនកំពតឆ្នាំនេះអាចនឹងធ្លាក់ចុះប្រមាណ50%លោកលើកឡើងថាទោះបីជាទិន្នផលធ្លាក់ចុះក៏ដោយប៉ុន្តែតម្លៃវិញមិនល្អនោះទេដោយសារតែគុណភាពបច្ចុប្បន្នទុរេនប្រភេទម៉ាន់ថងមានតម្លៃជាង 20,000 ក្នុង1គីឡូក្រាមខណៈប្រភេទឪខមានតម្លៃជាង 10,000 រៀលក្នុង1គីឡូក្រាមលោកលើកឡើងបន្តទៀតថាស្របពេលដែលទិន្នផលធ្លាក់ចុះហើយតម្លៃមិនកើតឡើងកសិករដាំទុរេននៅខេត្តកំពតបានរងការខាតបង់យ៉ាងខ្លាំងដោយសារតែពួកគាត់បានចំណាយច្រើនទៅថ្លៃធាតចូលកសិករដូចថ្នាំនិងជីនិងការថែទាំជាដើមលោកបានឲ្យដឹងថាផលប៉ះពាល់ដំណាំទុរេនពីអាកាសធាតុក្តៅនៅឆ្នាំនេះក៏អាចនឹងជះឥទ្ធិពលដល់ទិន្នផលដំណាំទុរេននៅឆ្នាំក្រោយផងដែរដោយសារតែដើមទុរេនមានសុខភាពមិនល្អយោងតាមទិន្នន័យពីមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពតកត់ត្រឹមចុងឆ្នាំ2023ផ្ទៃដីដាំទុរេននៅខេត្តកំពតមានចំនួន 2,345 ហិកតាក្នុងនោះផ្ទៃប្រមូលផលមានចំនួន 1,428 ហិកតាកាលពីឆ្នាំ2023ទុរេនកំពតប្រមូលផលបានប្រមាណជាង 20,000 តោនចំណែកនៅខេត្តបាត់ដំបងវិញផ្ទៃដីដាំដុះទុរេនសរុបចំនួន 625 ហិកតាក្នុងនោះផ្ទៃដីប្រមូលផលចំនួន417ហិកតាជារៀងរាល់ឆ្នាំទទួលទិន្នផលជាមធ្យម1ហិកតា Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia